ូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទដែលកំពុងតាមដានទស្សនាវីដេអូនេះបាទជួបគ្នាសារជាថ្មីម្ដងទៀតជាមួយខ្ញុំបាទអៀងឆាន់ព្រមជាមួយនឹងបងប្អូនសម្បត្តិបាទបាទជម្រាបសួរបាទអញ្ចឹងថ្ងៃនេះយើងមានសំណួរខ្លះខ្លះបាទតែសួរទៅកាន់បងប្អូនបាទដើម្បីធ្វើការបកស្រាយបន្ថែមពាក់ព័ន្ធអំពីចលនាវត្ថុក៏ដូចជាច្បាប់ភូមិបាលយើងបាទបាទដូចវីដេអូសពមួយដងអញ្ចឹងកុំឲ្យខាតពេលយូរយើងបន្តចូលសំណួរថ្មីមួយតែម្ដងបាទអញ្ចឹងសូមសួរបងប្អូនតើអចលនវត្ថុរបស់វត្តអាចលក់បានដែរទេបងប្អូនហើយចំពោះមួយទៀតអាចធ្វើជាអំណោយបានដែរទេហើយចំពោះអាញាយកាលវិញតើមានអាញាយកាលដែរទេបងបាទបងហ្នឹងហើយអរគុណច្រើនបងចំពោះការតាំងសំណួរបាទហើយសូមគោរពទៅដល់ពុកម៉ែបងប្អូនម្ដងទៀតបាទថ្ងៃនេះបាទជួបជាមួយនឹងក្រុមការងាររបស់យើងទៀតហើយបាទដែលមានប្រធានបទថ្មីមួយទៀតបាទសម្រាប់ធ្វើការបែងចែកជូនបាទដើម្បីជាផលតុនក៏ដូចជាចំណេះដឹងបន្តិចបន្តួចបាទដើម្បីចែកជូនទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមបើកក្បាលបន្តិចបាទដែលបងសួរថាពាក់ព័ន្ធថាតើអាចលនៈវត្ថុរបស់វត្តបាទអាចធ្វើជាអំណោយជាកាដូឬអាចលក់ដូរបានដែរឬទេអញ្ចឹងដើម្បីឆ្លើយតបទៅនឹងសំណួរនេះខ្ញុំសូមបើកបន្តិចបាទបើកវងកញ្ចក់បន្តិចបើតាមរដ្ឋធម្មនុញ្ញឆ្នាំ1993នៃប្រជាជាតិកម្ពុជាយើងបានចែងយ៉ាងច្បាស់ថាព្រះពុទ្ធសាសនាគឺជាសាសនារបស់រដ្ឋបាទហើយមិនមែនមានន័យថាប្រទេសកម្ពុជាយើងគឺមានតែព្រះពុទ្ធសាសនាមួយទេបាទបានន័យថាមានទាំងអ៊ីស្លាមសាសនាបាទកាតូលិកក៏ដូចជាគ្រីស្ទានបាទអញ្ចឹងមានពហុចម្រុះបាទបានន័យថាសាសនាចម្រុះប៉ុន្តែដែលគេយល់ជាផ្លូវការដែលគោរពប្រណិប័តភាគច្រើនបាទគឺជាព្រះពុទ្ធសាសនាបាទអញ្ចឹងវត្តអារាមបាទជាផ្នែកមួយបាទជាកន្លែងមួយដ៏សំខាន់សម្រាប់ឲ្យពុទ្ធសាសនិកយើងបាទមានការធ្វើបុណ្យឬមួយក៏ជំនឿបែបព្រះពុទ្ធសាសនាបាទអញ្ចឹងដើម្បីឆ្លើយតបបាទទៅនឹងសំណួររបស់បងបាទអញ្ចឹងខ្ញុំឆ្លើយថាចំពោះអចលនវត្ថុរបស់វត្តគឺมันអាចធ្វើការលក់ដូរបានទេมันអាចធ្វើជាអំណោយបានទេក៏มันមានអាញាយុកាលដែរអញ្ចឹងខ្ញុំសូមស្រ័យបន្តិចកន្លែងហ្នឹងសាសនាគឺជាសាសនារបស់រដ្ឋដូច្នេះទ្រព្យសម្បត្តិរបស់សាសនាវាមានអីមានវត្តមានសម្ភារៈអីផ្សេងផ្សេងទៀតដែលនៅក្នុងវត្តហ្នឹងអញ្ចឹងគឺអត់អាចលក់ដូរបានទេបាទន័យថាបើសិនជាយើងលក់ដូរគឺស្មើនឹងលក់ទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋមួយដែរចំពោះប្រតិកម្មក៏អត់អាចដែរបាទបើន័យថាយើងវត្តមួយឬមួយកន្លែងសាសនាមួយគឺគេទុកដើម្បីដុកទុកដើម្បីប្រណិប័តសាសនារបស់គេប្រណិប័តគ្រប់ជំនឿរបស់គេបាទហើយទុកតកូនតចៅទៀតអញ្ចឹងគឺអត់អាចលក់ទេក៏មិនអាចធ្វើជាអំណោយដែរប្រតិកម្មក៏អត់ដែរហើយមួយវិញទៀតចំពោះអាញាយុកាបាទបាទចំពោះអាញាយុកាក៏គ្មានដូចគ្នាបាទបានន័យថាឲ្យតែមាននៅប្រទេសឲ្យតែមានរដ្ឋគង់នៅជាសាសនាព្រះមហាក្សត្រគង់នៅគឺអត់មានអាញាយុកាទេបាទលើកលែងតែប្រទេសមួយដែលត្រូវបានរំលាយបាទរដ្ឋាភិបាលមួយដែលត្រូវបានរំលាយទៅសាសនាហ្នឹងគឺវាផុតអាញាយុកាក៏ដូចជាផុតរលត់ចេញពីទឹកដីហ្នឹងបាទបើសិនជាប្រទេសនៅការគ្រប់គ្រងនៅរៀបចំអីហេដ្ឋារចនាសម្ព័ន្ធបែបប្រទេសយើងនៅគឺសាសនារបស់យើងនៅមានអញ្ញាយុការទាំងអស់បាទបាទអញ្ចឹងខ្ញុំបាទសូមបកស្រាយទូនីតិនេះបាទទៅកាន់បងសម្រាប់នៅវិញបាទអរគុណច្រើនបងប្អូនសម្បត្តិចំពោះការបកស្រាយយ៉ាងខ្វល់ខ្វាយអញ្ចឹងខ្ញុំសូមចូលជាសំណួរបន្តទៀតដើម្បីឲ្យចោតសួរទៅបងប្អូនហ្នឹងហើយចូលយើងចូលសំណួរទី2បាទទី2ថាសួរថាតើអចលនវត្ថុរបស់វត្តអាចប្រវាស់ឬក៏ជួលបានដែរឬទេ
ហើយចំពោះផលប្រយោជន៍ដែលបានមកពីនោះតើទុកសម្រាប់ធ្វើអ្វីដែរអូខេបាទបាទអរគុណច្រើនបងចំពោះការតាំងនៅសំណួរដ៏មានសារៈសំខាន់នេះបាទអញ្ចឹងបងបានសួរថាតើអចលនវត្ថុរបស់វត្តបាទអាចធ្វើការលក់ដូរឬមកក៏អាចធ្វើការជួលបាទជួលឬប្រវាស់បានដែរឬទេបាទបាទនៅក្នុងច្បាប់របស់យើងត្រង់មាត្រា21ដដែលវគ្គសិក្ខាទី2បាទគឺបានចែងយ៉ាងច្បាស់បាទគឺចំពោះអចលនវត្ថុរបស់វត្តអាចធ្វើការជួលឬប្រវាស់បានប៉ុន្តែនៅក្នុងករណីដែលការជួលឬប្រវាស់នេះចំពោះថលទុនបានន័យថាឥឡូវឧទាហរណ៍ថាដោយគណៈគ្រប់គ្រងរបស់សង្ឃបាទក៏ដូចជាប្រគ្រូចៅអន្តិកាសង្ឃនៅក្នុងវត្តហ្នឹងគាត់យល់ឃើញថាដីរបស់វត្តមាននៅទំនេរអញ្ចឹងមានអ្នកណាមកក៏ដូចជាកន្លែងផ្សេងណាមកគេត្រូវការជួលដីនឹងសិនដើម្បីធ្វើអីក្នុងរយៈពេលណាខ្លីមួយបាទអញ្ចឹងដោយយល់ឃើញបាទការគិតរបស់គណៈគ្រប់គ្រងនៃសង្ឃក៏ដូចជាប្រជាតិការនៅក្នុងវត្តហ្នឹងគិតឃើញថាការប្រវាស់ហ្នឹងឬការជួលហ្នឹងគឺវាអត់មានផលប៉ះពាល់ឯធ្ងន់ទេបាទហើយផ្ទុយមកវិញគឺការជួលឬការប្រវាស់អចលនវត្ថុរបស់វត្តហ្នឹងគឺវានាំមកនៅផលចំណេញជូនចំពោះវត្តវិញអញ្ចឹងបើតាមន័យច្បាប់គឺច្បាប់អាចអនុញ្ញាតបានប៉ុន្តែអត់អាចលក់បានទេបាទជួលឬប្រវាស់ដើម្បីផលប្រយោជន៍មកកាន់វត្តវិញបាទបាទបាទអរគុណបងអូខេបងអូនហ្នឹងហើយអរគុណច្រើនសម្រាប់ការបកស្រាយយ៉ាងក្បោះក្បាយអញ្ចឹងខ្ញុំសូមបន្តទៅសំណួរបន្ទាប់ទៀតបាទអញ្ចឹងសំណួរបន្ទាប់នេះចោតសួរបងអូនថាចោះចំពោះទីកន្លែងសាសនានិងគ្រឿងសក្ការៈបូជាសម្រាប់សាសនាតើស្ថិតនៅក្រោមបញ្ញត្តិនៃច្បាប់នោះដែរឬទេបាទអូនបាទអរគុណម្ដងទៀតបាទចំពោះសំណួររបស់បងអញ្ចឹងថ្ងៃនេះគឺយើងផ្ដោតសំខាន់តែទៅលើកិច្ចការសាសនាតែម្ដងបាទហើយនិយាយរួមទៅអចលនវត្ថុបាទដែលពាក់ព័ន្ធទៅនឹងសាសនាបាទបាទអញ្ចឹងមិញខ្ញុំបាននៅជម្រាបជូនឲ្យថាតើអចលនវត្ថុរបស់វត្តតាមរយៈសំណួររបស់បងបាទតើអចលនវត្ថុរបស់វត្តអាចលក់ដូរបានឬមួយក៏អាចគេហៅថាធ្វើជាប្រតិកម្មឬមួយជាអំណោយហើយមានអាញាញាការដែរទេបាទខ្ញុំបានបកស្រាយជូនឲ្យហើយបងសួរទៀតថាតើអាចប្រវាស់បានដែរទេឬមួយក៏ជួលបានដែរទេបងប្អូនក៏បានបកស្រាយជូនឲ្យបាទអញ្ចឹងមកដល់សំណួរមួយទៀតដែលគេបានសួរថាតើកន្លែងសាសនាក៏ដូចជាគ្រឿងសក្ការៈផ្សេងៗនៃសាសនាដទៃទៀតតើវាស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់នេះដែរឬទេបើតាមពិតទៅបងប្អូនដូចខ្ញុំបានបញ្ជាក់ពីខាងលើអញ្ចឹងថាប្រទេសកម្ពុជាយើងមានការបើកទូលាយផ្នែកសាសនាបាទមានសាសនាជាច្រើនប៉ុន្តែបើយល់ជាផ្លូវការតែម្ដងបាទបានន័យថាសាសនារបស់រដ្ឋដែលយើងយល់គ្រប់ប្រណិប័តជាលក្ខណៈសាសនាផ្លូវការគឺមានតែប្រពុទ្ធសាសនាមួយតែប៉ុណ្ណោះហើយស្ថិតនៅជាសាសនារបស់រដ្ឋក្រោមបទបញ្ញត្តិរបស់រដ្ឋបាទអញ្ចឹងចំពោះសាសនាផ្សេងបាទបងសួរថាតើមានស្ថិតនៅក្រោមបទបញ្ញត្តិនេះដែរឬទេបទបញ្ញត្តិនេះនឹងគឺបានន័យថាបទបញ្ញត្តិនៃច្បាប់ភូមិបាលឆ្នាំ2001របស់យើងបាទអញ្ចឹងក្នុងនេះគេអត់បាទគឺសាសនាទាំងឡាយដែលមានវត្តមាននៅកម្ពុជាយើងមានដូចជាសាសនាណាខ្លះសាសនាគ្រឹះសាសនាអ៊ីស្លាមបាទតាវឬមួយក៏សាសនាអីផ្សេងផ្សេងទៀតបាទដែលមានវត្តមាននៅកម្ពុជាយើងគឺมันស្ថិតនៅក្រោមបទបញ្ញត្តិនៃច្បាប់នេះទេបានន័យថាឧទាហរណ៍ថាគ្រឹះសាសនាគ្រឹះសាសនាគាត់ចូលមកប្រទេសកម្ពុជាយើងបាទគាត់មានលក្ខណៈជាដមរបស់គាត់ឬមួយជាកន្លែងនិវេសនដ្ឋានរបស់គាត់បាទគាត់
គោរពប្រណិប័តបែបបកតបាទប៉ុន្តែជួយបងប្អូនសួរថាចុះអញ្ចឹងវាមិនរាយប៉ាយបាក់គ្រប់គ្រងនៅក្នុងច្បាប់នេះគឺគេអនុញ្ញាតឲ្យស្ថិតនៅក្រោមបទបញ្ញត្តិច្បាប់ដោយឡែកឬច្បាប់ដទៃបានន័យថាបើសិនជាកត់ចូលមកលក្ខណៈជា NGO បាទកត់មានសាសនាក្នុងហ្នឹងគឺស្ថិតនៅក្រោមច្បាប់ការគ្រប់គ្រងអង្គការរបស់ NGO បើកត់មកជាផ្នែកមនុស្សធម៌បាទមកជាជំនួយបែបមនុស្សធម៌គឺកត់ស្ថិតនៅក្រោមការគ្រប់គ្រងរបស់ច្បាប់ពាក់ព័ន្ធទៅនឹងមនុស្សធម៌ផ្សេងអញ្ចឹងបានន័យថាធម្មតានៅពេលដែលកត់មកលក្ខណៈជាសាសនាផ្សព្វផ្សាយសាសនាគឺកត់ត្រូវទៅរកកន្លែងរបស់កត់ហើយនិវេសនដ្ឋានដែលភាសាច្បាប់គេហៅថានិវេសនដ្ឋានហ្នឹងទីតាំងរបស់កត់សម្រាប់កត់ឈរជើងបាទកត់មានទ្រព្យសម្បត្តិអចលនវត្ថុរបស់កត់ឬមួយក៏អចលនទ្រព្យអីផ្សេងផ្សេងទៀតអញ្ចឹងសួរថាតើគ្រប់គ្រងយ៉ាងដូចម្តេចបាទគឺច្បាប់តម្រូវច្បាប់ដោយឡែកផ្សេងគឺតម្រូវឲ្យកត់មានការគ្រប់គ្រងតាមរយៈគេហៅថាមេនិកាយរបស់កត់បាទមេនិកាយឬមួយក៏គ្រូបង្វឹកគ្រូគង្វែលបាទបានន័យថាបើសិនជាដូចសាសនាគ្រឹះគាត់មានហៅថាគ្រូគង្វែលរបស់គាត់អញ្ចឹងគាត់ធំនៅក្នុងហ្នឹងហើយបាទអញ្ចឹងគាត់ធ្វើការគ្រប់គ្រងតាមដាច់ដោយឡែករបស់គាត់គឺអត់ពាក់ព័ន្ធជាមួយនឹងច្បាប់ភូមិបាលទេបានន័យថាបដីគាត់មានប៉ុណ្ណាគាត់ដាក់ពាក្យស្នើសុំទៅគឺដាក់ប៉ុណ្ណឹងទៅហើយចំនួនបុគ្គលិកធ្វើការប៉ុណ្ណាអ្នកគ្រប់ប្រណិប័តសាសនាហ្នឹងប៉ុណ្ណាសាសនាអីហើយការធ្វើសកម្មភាពហ្នឹងគឺបែបណាបាទគឺស្ថិតនៅក្រោមច្បាប់ដាច់ដោយឡែកមួយទៀតអញ្ចឹងច្បាប់ភូមិបាលនេះគឺអត់មានវិសាលភាពនៅក្នុងការគ្រប់គ្រងគាត់ទេបាទគាត់ចូលមកតាមរយៈ NGO មានក្រសួងហាផ្ទៃគាត់ចូលមកបែបមនុស្សធម៌មានកាកបាទក្រហមអីចឹងទៅបាទដើម្បីធ្វើការគ្រប់គ្រងក៏ដូចជាមើលសកម្មភាពរបស់គាត់ដែលគាត់ប្រព្រឹត្តថ្ងៃឬមួយក៏បើនិយាយមកទៅច្បាប់គេបានចែងថាច្បាប់ដោយឡែកបាទច្បាប់ដោយឡែកអញ្ចឹងបើគាត់មានមុខងារដូចម្ដេចគឺច្បាប់ដោយឡែកពាក់ព័ន្ធនឹងធ្វើការគ្រប់គ្រងគាត់ទៀតមិនមែនបានន័យថាច្បាប់ភូមិបាលអត់គ្រប់គ្រងឲ្យគាត់សេរីទេណាបាទគឺគាត់ត្រូវមានច្បាប់ដាច់ដោយឡែកមួយទៀតដើម្បីធ្វើការគ្រប់គ្រងនិងពិនិត្យមើលលើសកម្មភាពរបស់គាត់បាទអញ្ចឹងខ្ញុំសូមអរគុណច្រើនបាទបាទសូមប្រគល់ទុននីតិទៅកាន់បងវិញបាទអរគុណច្រើនអូខេបងអូនអរគុណច្រើនបាទចំពោះការបកស្រាយយ៉ាងក្បោះក្បាយអញ្ចឹងជាចុងក្រោយនេះតើបងអូនមានពាក្យពេចន៍អ្វីដើម្បីបន្ថែមឬក៏ចែករំលែកដល់បងប្អូនយើងបន្តទៅទៀតដើម្បីជាកិច្ចបិទនៃការថតវីដេអូយើងនេះបាទអញ្ចឹងសូមបងអូនធ្វើការបកស្រាយបាទអញ្ចឹងបាទជាថ្មីម្ដងទៀតខ្ញុំសម្បត្តិបាទសូមគ្រប់បាទទៅដល់បងប្អូនម្ដងទៀតបាទហើយជាចុងក្រោយនេះបាទខ្ញុំបាទនឹងក្រុមការងារបាទក៏សូមធ្វើការអភ័យទោសបាទចំពោះបើសិនជាមានកំហុសឆ្គងណាមួយបាទកើតដោយចេតនាហើយខ្ញុំសូមបញ្ជាក់ថាចំពោះការធ្វើវីដេអូនៅក្នុងច្បាប់ភូមិបាលនេះបាទគឺបាទខ្ញុំបញ្ជាក់បាទជូនបងប្អូនថាម្ដងហើយម្ដងទៀតថាពួកខ្ញុំធ្វើនេះបាទក្នុងគោលបំណងបាទដើម្បីធ្វើការចែករំលែកតែប៉ុណ្ណោះបាទមិនមែនជាការបង្ហាញឬមួយក៏អំនួតនៅចំណេះដឹងអីទេបាទគឺយើងធ្វើនេះគឺធ្វើក្នុងគោលបំណងដើម្បីចែករំលែកបាទទៅកាន់បងប្អូនក៏ដូចជាលោកអ៊ំលោកពូអ្នកមីងបាទដែលនៅតាមជាពិសេសគឺនៅតាមបណ្ដាទីជនបទបាទនៅស្រុកស្រែចំការបាទដើម្បីឲ្យពួកគាត់មានលទ្ធភាពច្រើនបាទនៅក្នុងការទទួលបានក៏ដូចជាជ្រាបបាទបន្ថែមនៅចំណេះដឹងពាក់ព័ន្ធទៅនឹងផ្នែកច្បាប់ភូមិបាលនេះដើម្បីជាមូលដ្ឋានគ្រឹះនៅក្នុងការគ្រប់គ្រងក៏ដូចជាមើលថែរក្សាបាទទ្រព្យសម្បត្តិអចលនវត្ថុរបស់គាត់បាទហើយគាត់ដឹងពីទូនីតិរបស់គាត់សិទ្ធិរបស់គាត់ប៉ុណ្ណាបាទនៅក្នុងការគ្រប់គ្រងក៏ដូចជាចាត់ចែងទៅលើអចលនវត្ថុរបស់គាត់ហើយខ្ញុំសូមបញ្ជាក់ថាបើសិនជាការបកស្រាយរបស់ខ្ញុំក៏ដូចជាក្រុមការងារខ្ញុំបាទនិយាយទៅមានការលើសលួសបាទខ្វះខាតឬមួយក៏ពួកខ្ញុំបញ្ចេញទៅវាខ្វះត្រង់នេះខ្វះចំណុចនេះ
អញ្ចឹងក៏សូមខន្តីបាទពីសំណាក់លោកពូអ្នកមីងទាំងអស់ដែលជាអ្នករៀមច្បងបាទជើងចាស់ផ្នែកច្បាប់បាទគាត់មានចំណេះដឹងជ្រៅជ្រះអញ្ចឹងបើសិនជានេះលោកពូអ្នកមីងអាចជួយធ្វើការជាមតិបាទរិះគន់ដើម្បីស្ថាបនាដល់ក្រុមការងារយើងបន្ថែមទៀតបាទដើម្បីជាទុនសម្រាប់ក្រុមការងារយើងនឹងធ្វើការសិក្សាជ្រាវជ្រាវបន្ថែមទៀតបាទឲ្យកាន់តែមានភាពបាទស៊ីសង្វាក់និងសក្តិឡើងទៀតបាទអញ្ចឹងជាចុងក្រោយបាទខ្ញុំសូមបកតួនាទីនេះទៅកាន់បងអ្នកសម្រាប់ជំនួយវិញបាទបាទបាទអរគុណច្រើនបងប្អូនបាទដែលកំពុងតាមដានទស្សនាវីដេអូមួយនេះបាទអញ្ចឹងដើម្បីតាមដានទស្សនាវីដេអូជាមួយនឹងក្រុមការងារយើងខ្ញុំបាទបន្តទៀតបងប្អូនជួយចុច like និង subscribe លើ channel YouTube ក្រុមការងារយើងខ្ញុំផងបាទដើម្បីទទួលបានវីដេអូថ្មីៗក៏ដូចជាព័ត៌មានតាក់ទងជាមួយនឹងច្បាប់ភូមិបាលយើងបន្តទៅទៀតអញ្ចឹងជាចុងក្រោយខ្ញុំបាទអៀងឆាន់ព្រមជាមួយនឹងបងប្អូនសម្បត្តិបាទសូមអរគុណសូមជម្រាបលា